ឆ្មបបង្ក្រាបទីតាំងលក់សត្វព្រៃមួយកន្លែងក្រោយសាលាខណ្ឌដង្កោដកហូតសត្វជ្រូកព្រៃនិងសត្វឆ្លុះមួយចំនួនកម្លាំងអន្តរាគមន៍បង្ក្រាបសត្វព្រៃខណ្ឌរដ្ឋបាលព្រៃឈើភ្នំពេញរួមសហការជាមួយខណ្ឌរដ្ឋបាលរាជធានីភ្នំពេញនិងកងកម្លាំងរាជអាវុធហត្ថលើផ្ទៃប្រទេសកាលពីវេលាម៉ោង11ព្រឹកថ្ងៃទី22ខែមេសាឆ្នាំ2022នេះបានចោះឆែកឆេរនិងបង្ក្រាបទីតាំងលក់សាច់សត្វព្រៃមួយកន្លែងស្ថិតនៅភូមិថ្មីសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញលោកអ៊ុនវណ្ណរិទ្ធនាយខណ្ឌរដ្ឋបាលព្រៃឈើភ្នំពេញបានប្រាប់ឲ្យដឹងថាមុនឈានដល់ការបង្ក្រាបគឺកម្លាំងសមត្ថកិច្ចចម្រុះបានធ្វើការស្រាវជ្រាវរហូតកំណត់ច្បាស់ថាទីតាំងនេះពិតជាមានលួចលក់សត្វព្រៃខុសច្បាប់ប្រកបមែនទើបកម្លាំងចុះត្រួតពិនិត្យឆែកឆេររកឃើញសាច់ជ្រូកព្រៃស្រស់ចំនួនជាង5គីឡូក្រាមសាច់ឆ្លុះចំនួន10គីឡូក្រាមក្រោមការពិនិត្យឃើញជាស្ដែងសមត្ថកិច្ចបានដកហូតសាច់ព្រៃទាំងនោះនិងបានណែនាំទៅម្ចាស់ទីតាំងរួមទាំងការធ្វើពិន័យទៅតាមផ្លូវច្បាប់ដោយមានការឃាត់មនុស្សនោះទេលោកអ៊ុនវណ្ណរិទ្ធនាយខណ្ឌរដ្ឋបាលព្រៃឈើភ្នំពេញបានបញ្ជាក់ឲ្យដឹងទៀតថាសត្វប្រភេទនេះមិនមានការឃាត់មនុស្សនោះទេពីព្រោះសត្វព្រៃប្រភេទនេះតាមច្បាប់គឺសត្វព្រៃមានដោយបង្គួរការបង្ក្រាបនេះដោយម្ចាស់ទីតាំងឡាយលក់តាមអនឡាញ